ជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងនិយាយអំពីសារៈប្រយោជន៍និងផលប៉ះពាល់របស់ផ្លែត្រប់ចំពោះសត្វដែលមានផ្ទៃពោះទី1ផ្លែត្រប់គឺមានសារធាតុ folate ដែលវាជួយកាត់បន្ថយការប្រឈមនៃ nervous shoot បែបមិនចិត្តដូចជាកូនដុះកទុយឬក៏អត់មានរលាកក្បាលជួយកាត់បន្ថយភាពមិនប្រក្រតីពីកំណើតរបស់ទារកដូចជាឆែបមាត់ឆែបក្រអូមមាត់និងបញ្ហាបេះដូងជួយកាត់បន្ថយអាការៈត្រៀមនឹងកាឡាភ្លើងវាជួយផលិតក្រពះឈាមក្រហមការពារអាការៈស្លេកស្លាំងជួយកាត់បន្ថយអាការៈរលូតកូនទី2ជួយឲ្យកម្រិតជាតិស្ករនៅក្នុងឈាមមានលំនឹងផ្លែត្រប់គឺវាជួយគ្រប់គ្រងជាតិស្ករនៅក្នុងឈាមដែលជួយកាត់បន្ថយការប្រឈមនៃជំងឺទឹកនោមផ្អែមអំឡុងពេលមានផ្ទៃពោះទី3ផ្លែត្រប់ជួយការពារអាការៈទល់លាមកដោយសារតែនៅក្នុងផ្លែត្រប់គឺមានសារធាតុកាសសៃដែលវាដើរតួសំខាន់ក្នុងសុខភាពផ្លូវរំលាយអាហារជួយឲ្យពោះវៀនធ្វើចលនាបានល្អជួយបង្ការអាការៈទល់លាមកជួយរក្សាទម្ងន់កុំឲ្យឡើងលឿនខ្លាំងពេកជួយកាត់បន្ថយជំងឺបេះដូងនិងជំងឺសរសៃឈាមខួរក្បាលដោយវាជួយស្រូបយកជាតិខ្លាញ់ពីអាហារដែលយើងហូបទៅទី4ជួយកាត់បន្ថយជាតិខ្លាញ់អាក្រក់នៅក្នុងខ្លួនសារធាតុនៅក្នុងផ្លែត្រប់គឺវាជួយកម្ចាត់ចោលជាតិខ្លាញ់អាក្រក់ចេញពីក្នុងខ្លួនយើងហើយវានឹងជួយបង្កើនខ្លាញ់ល្អនៅក្នុងខ្លួនរបស់យើងនឹងឲ្យបានច្រើនមកវិញទី5ជួយគ្រប់គ្រងសម្ពាធឈាមឲ្យបានល្អនៅក្នុងផ្លែត្រប់គឺមានសារធាតុ bioflavonoid ដែលវាជួយគ្រប់គ្រងសម្ពាធឈាមគ្រប់គ្រងទៅលើសុខភាពបេះដូងជួយកាត់បន្ថយផលប៉ះពាល់នៅពេលមានផ្ទៃពោះទី6ផ្លែត្រប់គឺមានសារធាតុ potassium ដែលវាជួយឲ្យសម្ពាធឈាមមានលំនឹងល្អដែលវាជាសារធាតុសំខាន់មួយជួយរក្សាជាតិទឹកនៅក្នុងខ្លួននិងអេលីត្រូឡាយនៅក្នុងខ្លួនយើងមានលំនឹងការពារការរមួលសាច់ដុំជើងជួយបញ្ជូនចរន្តទៅប្រព័ន្ធប្រសាទទី7ផ្លែត្រប់គឺមានសារធាតុ magnesium ដែលវាជួយកាត់បន្ថយពីជំងឺត្រៀមនិងកាឡាភ្លើងជួយសុខភាពឆ្អឹងឲ្យមានដង់ស៊ីតេខ្ពស់ជួយបំបាត់អាការៈចុករួយកម្ពួនជើងការពារពីជំងឺប្រកាំងឈឺក្បាលជួយបំបាត់អាការៈគេងមិនលក់តានតឹងផ្លូវចិត្តការពារសុខភាពបេះដូងកាត់បន្ថយសម្ពាធឈាមវាជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារជាពិសេសគឺបំបាត់អាការៈទល់លាមកការពារនិងប្រឆាំងពីជំងឺទឹកនោមផ្អែមទី8ផ្លែត្រប់គឺមានសារធាតុផូស្វ័រសារធាតុផូស្វ័រនៅក្នុងផ្លែត្រប់គឺជាសារធាតុរ៉ែមួយដែលជួយឲ្យឆ្អឹងរឹងមាំល្អទាំងម្ដាយនិងទារកវាជួយឲ្យសាច់ដុំកន្ត្រាក់បានល្អជួយដល់មុខងារឈាមកកមុខងារតម្រងនោមជួយជួសជុលកោសិកានិងជាលិកាប្រព័ន្ធប្រសាទនិងធ្វើឲ្យបេះដូងដើរប្រក្រតីចំពោះផលប៉ះពាល់របស់ផ្លែត្រប់វិញបើសិនជាយើងញ៉ាំតិចតួចមិនជាបញ្ហាអ្វីទេបើសិនជាយើងញ៉ាំច្រើនពេកហើយរាល់ថ្ងៃវានឹងធ្វើឲ្យបញ្ហាដូចជាកើតមុនខែឬក៏រលូតកូនប៉ុន្តែទិន្នន័យនេះគឺមិនមានការសិក្សាច្បាស់លាស់ណឡើយទេនៅលើសម្បករបស់ផ្លែត្រប់គឺអាចមានមេរោគ Toxoplasmosis ដែលអាចឆ្លងទៅស្ត្រីមានផ្ទៃពោះដែលអាចធ្វើឲ្យរលូតកូនឬក៏កើតមកមុនខែដូច្នេះមុននឹងញ៉ាំផ្លែត្រប់ត្រូវលាងសម្អាតសម្បកឲ្យបានស្អាតសិន
ញ៉ាំផ្លែត្រប់អាចធ្វើឲ្យយើងនឹងរមូរក្រពះហើយបើសិនជាអ្នកញ៉ាំផ្លែត្រប់ហើយមានអាការៈរមាស់បំពង់កស្បែកមានបញ្ហាឡើងផ្ទៀតអាកត្រូវឈប់ញ៉ាំផ្លែត្រប់ជាបន្ទាន់ចំពោះកម្រិតនៃការញ៉ាំគឺយើងអាចញ៉ាំផ្លែត្រប់បានម្ដងក្នុងមួយសប្ដាហ៍សូមអរគុណ